ណាกราบថ្វាយមកគុំចំពោះប្រជុំ៣នៃព្រះរតនត្រ័យមានប្រពុតប្រធัวប្រសងដែលជារតនៈដ៏ដងដ៏ខ្ពង់ពុះនឹងសូមกราบថ្វាយមកគុំចំពោះព្រះធេរានិធរៈគ្រប់ព្រះអង្គសូមចម្រើនពរដល់ពុទ្ធបរិស័ទប្រុសស្រីទាំងអស់អញ្ចឹងនៅក្នុង ថ្ងៃនេះយើងបានសិក្សាតកតងទៅនឹងសព្ទសិទ្ធិទី34 34ដែលតកតងទៅនឹងអបមតោហេឆេយត្តោ បពតិវិវលັງសកខោនេះនេះយើងបានសាសនា នឹងជារៀងរាល់ថ្ងៃយញ្ញមពុទ្ធបរិស័ទតែងតែបានសិក្សានៅអបមាតៈវៈហ្នឹងហើយអញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងសិក្សានៅក្នុងអបមាតៈវៈដដែលអឺអបមាតៈវៈហ្នឹងគឺទាក់ទងទៅនឹងហៅថាសេចក្តីមិនប្រមាទ នៅក្នុងសេចក្តីមិនប្រមាទ នឹងអ្នកមិនប្រមាថព្យាយាមតែងដល់នៅសេចក្តីសក្ដិប៉ិតប្រកាសនេះជាគេរថាមួយដែលញាតិញោមពុទ្ធបរិស័ទប្រុសស្រីតែព្រះអង្គទ្រង់សំដែងនៅក្នុងដែលអ្នកប្រាយខ្មែរយើងយកមកសិក្សាយកមកបរៀនយើងនៅក្នុងប៉ុនឆ្លងមុនឆ្លោមានវិរិយេទុកកមិច្ឆេតិណា សត្វទាំងឡាយឆ្លងលងបាននៅសេចក្តីព្យាយាមហ្នឹងអញ្ចឹងនៅក្នុងសេចក្តីនេះក៏ជាដឹងគ្នាដែរថាអបពមតតហិជាយន្តោបបោតេវិបលាំងសុខខាងវិបលាំងសុខខាងហ្នឹងអ្នកដែលមានអ្នកมันមានអ្នកมันប្រមាថមានអ្នកมันប្រមាថមានព្យាយាមតែងដល់នៅសេចក្តីសុខពិតប្រកបណាសុខពិតប្រកប យ៉ាងនៅក្នុងសេចក្តីនៃសាសនាសិភាសិននេះញោមមើលទៅសិក្សាទៅកាមមិនប្រមាទទុកជាគុណធម៌ដល់មានតម្លៃជាអនិច្ចកម្មការហ្នឹងនិយាយនៃគឺมันអាចកាត់ថ្លៃបានប្រសជាគុណធម៌ជាគុណជាតិដែលមាន ដែលអាចนําមនុស្សគ្រប់រូបនៅក្នុងលោកសន្តវិសឲ្យបានសម្រេចនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងបានអဲសេចក្តីព្យាយាមថែមទាំងចេះយកហេតុការនានាមកឆ្លងប្រមាណក៏ជាគុណជាតិទី2ហ្នឹងសេចក្តីមិនប្រមាថឲ្យព្យាយាមទៀតតែងนําឲ្យមនុស្សគ្រប់រូបទាំងអស់មានបានសម្រេចគោលដៅ นามមួយបានដែរសេចក្តីមិនប្រមាណនឹងព្យាយាមដោយការថ្លឹងប្រមាណនៅហេតុការនានាវត្ថុគូគ្នាបុគ្គលណាមានគុណធម៌ទាំងពីរនេះប្រចាំចប់នៅក្នុងខ្លួនបុគ្គលនោះតែងដល់នៅទីបំផុតនៃសេចក្តីទុកពលគឺបរមសពបានដល់ព្រះនិព្វានវិរិយេទុក្ខមិច្ឆេតិនោះជាសុខ ដែលມັນត្រឡប់មកកាន់ទុកវិញបានបរិនិព្វានកិលិនិព្វានខណ្ឌនិព្វានធេតនិព្វានបុគ្គលអ្នកបុគ្គលអ្នកມັນប្រមាទផង់មានជាយាមផង់ថែមទាំងចេះកឹកនៅបញ្ហានានាផង់ឈ្មោះថាអ្នក ឈ្មោះថាជាអ្នកធ្វើខ្លួនឲ្យរួចចាកកិเลសទាំងពួងកាលបានរួចចាកកិเลសទាំងពួងនេះហើយឈ្មោះថាបានរួចផុតពីสังสารวัฏคือរួចផុតអំពីสังสารวัฏนั้นคือพบទាំង3นี้เฮาថាสังสารกรรมพบรูปพบในอรูปพบนึงเฮาเฮาថាสังสารวัฏได้จะกัลแย่งเป้อปิ้งกระดายทุกข์ซอกนี่เองដូច្នេះ បានជាព្រះសមាសੰពុទ្ធជាម្ចាស់ត្រង់ត្រាស់សាសើបកុលមិនប្រមាតនឹងមានព្យាយាមធ្វើការងារដោយវិចារណញានថាជាណតែងតែបាននៅសេចក្តីជាវិបលសកគឺព្រះនិព្វានអវសាននៃសេចក្តីទុកនេះពិតប្រាកដយ៉ាងនៅក្នុងសាសនាស្វេសិតទី ទី35នេះគឺព្រះអង្គទรงដាស់ទឿនពុទ្ធសាសនិកជនប្រសិរីក៏ដូចជាពុទ្ធបរិស័ទឬក៏ជាជាអ្នកដែលរឺចាជាអ្នកខ្លាចនៅសេចក្តីទុក្ខជាអ្នកខ្លាចនៅសេចក្តីទុក្ខ ចឹងញាតិញោមពុទ្ធបោស័ណប្រុសស្រីក៏កប៣ក៏កប៣សិក្សារៀនសូត្រពុទ្ធវជណៈនេះព្រះអង្គទ្រង់ដាស់เตือนដល់ពុទ្ធសាសនិកជនទាំងឡាយឬក៏សត្វទាំងឡាយដែលជាអ្នកចូលចិត្តនៅក្នុងពុទ្ធោបាទវិរិយេទុកកមិច្ឆេតិសិក្ដីព្យាយាមនឹងអាចរួចចាក់នូវសិក្ដីទុកព្យាយាមអំពីសិក្ដីខ្ជិលចោល ជាយាមអំពីសេចក្តីលងងក្លៅព្យាយាមអំពីហើយយើងនិយាយទៅកិលេសគឺខ្ជិលនេះគឺជាកិលេសធំមួយណាការណាដែលខ្ជិលហើយវាចាប់ដើមលងងតែលងងហើយគឺមានរឿងច្រើនណាស់ដែលយើងត្រូវដោះស្រាយក្រាន់តែខណ្ឌ5យើងដោះស្រាយអត់បានផងហើយយើងបន្ថែមនៅសេចក្តីលងងมันដឹងនៅរូបเวทนีសัญญาสังขารวิญญาณហើយដោះស្រាយវាអត់បានទៀត វិជាបញ្ហាធំសម្រាប់ជីវិតរបស់យើងយើងបន្ថែមទុកឲ្យខ្លួនយើងទៀតពោលគឺកលេសនឹងឯងណាកាលណាដែលយើងមានកលេសយើងរវល់ដែរមួយថ្ងៃមួយថ្ងៃយើងរវល់ដោះស្រាយជាមួយដោះស្រាយជាមួយកលេសរគ្រឿងចាមគុណទាំងឡាយដោះស្រាយឲ្យកលេសហើយមកជាតិទៅមកជាតិចោងដៃខ្លួនឯងណាដូចជាស្វាដែល ត្រូវជាប់ជាប់នឹងកុលឈើជាប់ដៃឆ្វេងយកដៃស្ដាំទៅចាប់ជាប់ដៃស្ដាំហើយយកមាត់នោះទៅខំខំជាប់ទាំងមាត់ទៀតយកជើងនោះទៅធាក់ធាក់ជាប់នឹងជើងនោះទៀតក៏ដល់នូវសេចក្ដីស្លាប់យ៉ាងម៉ាននេះយ៉ាងយ៉ាងណាមិញមនុស្សសត្វភ័ក្ដលោកចឹងទាំងឡាយដែលមិនដឹងនៅជាប់ស្អាតកលោភៈទោសៈមោហៈនេះ គឺដូចជាសត្វស្វាដែរជាប់ជាប់នៅក្នុងព្រៃឈើគល់ភ្នំឬក៏នៅក្នុងព្រៃភ្នំដែលមានស្គលឈើដែលជាជាជាប់ហ្នឹងដំណោសេចក្តីស្លាប់យាមាមិញសត្វលោកទាំងឡាយដែលมันបានដឹងនៅរឹសគល់នៃសេចក្តីទុកมันបានដឹងនៅអវិជ្ជាมันបានដឹងនៅអកុសលផ្សេងផ្សេងហ្នឹងក៏ ចម្រើននៅសេចក្តីទុកនឹងឲ្យខ្លួនឯងវិជាតិមួយទៅមួយជាតិមួយច្រានទៅច្រានទៅក៏លិចលងនៅក្នុងវ att សងសានឹងมันអាចរើខ្លួនរួចអញ្ចឹងបាននៅក្នុងសាសនាសិភាសិតនេះប្រងត្រង់សម្ដែងថាអបមត្តោហេឈិយនតោបពបតិវិបលាំងសកខាំងនឹងគឺថា អ្នកមិនប្រមាទមានសៀយียมតែងដល់នៅសេចក្តីសុខប្រកតនោះគឺចង់នីយម២វិរិយេទុកកមិច្ឆិទេនឹងឯងសត្វទាំងឡាយឆ្លងលងបានដោយសេចក្តីព្យាយាមសេចក្តីព្យាយាមថែមទាំងអបមាទធផលគឺសេចក្តីមិនប្រ tweh ផហេនឹងគឺជារឹសគល់នៃកសលបណ្ដាលកុសលធធទាំងឡាយដែលយើងបានរៀនហើយថាសេចក្តីព្យាយាមនេះប្រៀបដូចជាជើងដំរី អ៊ីចឹងកុសលធัวទាំងឡាយនៅក្នុងលោកនេះប្រសិនបើបុគ្គលនឹងមានសេចក្តីព្យាយាមហើយអ៊ីចឹងកុសលធัวធណៈទានសណៈសិលធនភវនីក៏កើតឡើងឯងៗដែរនឹងនេះគឺចំពោះศาสនាសិទ្ធិសិទ្ធិនេះព្រះអង្គទ្រង់សំដែងធัว២យ៉ាងគឺសេចក្តីមិនប្រមាទពលគឺសតិសੰបញ្ញៈសេចក្តីព្យាយាមគឺការប្រឹងប្រែងប្រព្រឹត្តទៅក្នុងសមាវិយាមៈ ជាជាមបាត់បាបជាជាមគម្ចាត់បាបជាជាមបដោះនៅកសលជាជាមរសាននៅកសលគឺជាអរិយមៈនៅក្នុងអរិយមៈអង្គ8នឹងមានវាជាមៈមួយវាជាមៈហើយសិកដីមិនប្រមាទនេះគឺជាអរិយមៈមួយដែរគឺសម្មាសតិណាសម្មាសតិនឹងគឺជាអបមាទធัวនឹងឯងនេះគឺជាអរិយមៈ អរិយមគ្គទាំងពីរនេះព្រះអង្គត្រងសម្ដែងនៅក្នុងអបមត្តោហេនេះអ្នកមិនប្រមាទមានសិក្ដីព្យាយាមតែងដល់នូវសិក្ដីសព្ទគឺព្រះអង្គទៀងយោអរិយមគ្គអង្គ8នឹងទៀងយោពីរគឺទី1បានដល់សម្មាវាយាមៈគឺសិក្ដីព្យាយាមទី2សម្មាសតិគឺរលឹកនៅក្នុងសតបដ្ឋាន4មានកាយានุปัสសនាសតបដ្ឋានវេទនានุปัสសនាសតបដ្ឋានកាយា ឬចតធัวហ្នឹងគឺថាគឺនៅក្នុងសតិសੰបញ្ញៈហ្នឹងឯងគឺសម្មាសតិហ្នឹងគឺការរលឹកគឺជាអัปปមត្តធัวហើយព្យាយាមនេះគឺជាជាអរិយមៈដែលមានសេចក្តីព្យាយាមទាំង4យ៉ាងគឺប្រធានៈហ្នឹងគឺទីមួយព្យាយាមបាត់នៅបាបព្យាយាមចម្រះបាប ជាជាមបណ្ដោះនូកសលព្យាយាមរសានៅកុសលនេះគឺជាធัวដែលជាសាសនាសុភិសិទ្ធនៅក្នុងលេខទី44នឹងគឺអបមត្តោហេនឹងគឺថាគឺព្រះអង្គលើកយកនៅក្នុងអរិយមគ្គអង្គ8នឹងទាំងពីរចំណុចនឹងដើម្បីធ្វើសិក្ដីបញ្ជល់ដើម្បីឲ្យបាននៅសិក្ដីសក្កធ្វើអីឲ្យមាន ការពិចារណាគឺមានទៅធរពីរនឹងឯងដែលនាំឲ្យបុគ្គលនឹង dal នៅវិបលវិបលាំងសកខាងណាវិបលាំងសកខាងនឹងគឺបរមសកពូគឺព្រះនិព្វានព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់ជាពុទ្ធនឹងគឺមោអំពីព្រះអង្គមានសេចក្តីព្យាយាមផងមានសេចក្តីមិនប្រមាថក្នុងកិច្ចការងារជាកុសលផងអញ្ចឹងនេះជាចំណែកចំណែកប្រំប្រុតិសាទ ក៏ប៉ុន្តែយើងញាតញោមជាពតរបស់សាទយើងក៏អាចរួចចាក់នៅសេចក្តីទុកបានដែរដូចជាយើងកាត់មកជាប្រុសជាស្រីនេះយើងក៏បេខំសាយាមនៅធ្វើនៅសេចក្តីល្អសន្សំនៅទ្រព្យសម្បត្តិគឺចំណេះវិជ្ជាសន្សំអឺទ្រព្យសម្បត្តិមានដល់ការបើយើងនិយាយប្រមាថថា កាណារដែលយើងសន្សំនៅចំណេះចេះដឹងគឺយើងសន្សំនៅទ្រព្យសម្បត្តិហើយយើងសន្សំនៅទ្រព្យសម្បត្តិស្มาะថាយើងសន្សំនៅមិត្តបរិវារនៅនៅមិត្តកាណារនេះមានវិជាគឺមានទ្រព្យកាណារមានទ្រព្យមានមិត្តកាណារមានមិត្តព្រោះតែយាមានតែក្ដីសុខអញ្ចឹងព្រះសម្មាសម្ពុទ្ធកាត់គ្រប់ជាតិព្រះអង្គមិនដែលលះបាំងនៅការចេះដឹងទេ អើច e ឹងគឺមកអំពីថាការចេះដឹងនឹងមកអំពីមានសក្តីព្យាយាមសន្សំជាពុទ្ធវចនៈក្តីជាចំណេះវិជាផ្សេងផ្សេងដែលត្រូវតែសន្សំតតពេញគំពងដែលខ្មែរយើងយកមកនិយាយនឹងគឺថាអ្វីក៏ដោយដែលក៏ត្រូវការសន្សំសន្សំដូចជាពុទ្ធវចនៈដូចជាប្រសងលោកតម្រាំដែលចេះធម៌មេមេមើលោកគិតយ ឯតេបេសោព្រះពៅកវិរហំសម្មាសម្ពុទ្ធោវិជ្ជារណសម្បណ្ណោសកតោលោកវិទូអន្តរោអញ្ចឹងទៅហន្តិញចុះហន្តិញឡើងអញ្ចឹងចាំយូរយូរទៅបានធួច្រើនញាតិញោមយ៉ាងដូចណោះដែរសំត្រាប់សម្បត្តិចំណែកសេចក្តីល្អក៏យើងសំស្មដែរណាដែលយើងហៅថាវិរិយេគឺសំស្មគឺយើងព្យាយាមបាត់បាក់ ជាជាមបាត់បាបនឹងដូចជាយើងព្យាយាមការការពារមិនឲ្យរោគវាមកបៀតเบียนខ្លួនយើងយើងដោយសម័យកូវីដ -19 យើងត្រូវការពះយើងត្រូវការលាងអកល់ដើម្បីអ្វីថាដើម្បីកម្អុយរោគនឹងវាចូលមកក្នុងខ្លួនរបស់យើងហើយបើសិនជាយើងមានរោគក្នុងខ្លួនយើងព្យាយាមជំរះថែរក្សារោគព្យាបាលរោគនឹងឲ្យជាហើយយើងដាក់ថ្នាំពៅហើយយើងថែរក្សាសុខភាពយើង តាមឲ្យមួយថ្ងៃមួយថ្ងៃដាក់តែគ្រឿងសង្វឹងដាក់តែគ្រឿងបំលែងជីវិតឲ្យស្រេចរកឲ្យខ្ញុំមិនអត់សុខភាពអីចឹងអាហ្នឹងគឺថាវាជារឿងមួយហើយយើងវារូនបាបកម្មអកុសលផ្សេងផ្សេងយើងវាអត់ស្កលប៉ុន្តែអ្វីដែលយើងស្កល sap ថ្ងៃនេះយើងបានសិក្សារៀនសូត្រយើងបានយើងនឹងស្កលហើយអញ្ចឹងនៅក្នុងសេចក្តីនៃសាសនាសិលសិទ្ធិនេះខ្ញុំបកណាមមិនលើកយក អោយវែងច្រើនពេកទេព្រោះថាញាតិញោមពុទ្ធបរិស័ទក៏បានដឹងហើយថាធัวអបមាទៈនោះគឺសេចក្តីមិនប្រមាទហើយមានសេចក្តីព្យាយាមណាណាអញ្ចឹងអាសេចក្តីព្យាយាមនេះគឺសំខាន់ណាស់ញាតិញោមណាការណាដែលយើងមិនមានសេចក្តីព្យាយាមហើយក៏បើយើងបោះគេថាមនុស្សល្ងង់ប្រស័ងល្ងង់អត់ដឹងខុសដឹងត្រូវអត់សកលវិន័យកងកាមមហាកុសលអីក៏អត់មាន ណ MM ៎បើវាអត់ស្កលខុសស្កលត្រូវមកអំពីអត់ស្កលវិន័យមនុស្សប្រស័ងអត់វិន័យស្រីអត់មេរីយាតគឺមកអំពីអត់ស្កលច្បាប់ក្បួននឹងអត់ស្កលវិន័យខ្លួនឯងចឹងឯងអញ្ចឹងអាសេចក្តីសេចក្តីជាជំមសិក្សារៀនសូត្រនេះវាជាទ្រព្យសម្បត្តិមួយដ៏ល្អណ៎បើយើងអត់រៀនសូត្រហើយអានោះបានន័យថាយើងកំពុងតែបំផ្លាញជីវិតខ្លួនយើង ដោយអចេតនាព្រោះដោយសារអីដោយសារតែភៀបលងងខ្លៅភៀបអវិជ្ជានឹងឯងអញ្ចឹងកាលណាដែលមានភៀបអវិជ្ជានៅក្នុងខ្លួនឯងគឺបញ្ហាមានច្រើនណាស់ទីមួយជួយខ្លួនឯងអត់រួចជួយខ្លួនឯងមិនបានទេទីពីរនឹងបង្កបញ្ហាឲ្យអ្នកដទៃជួយដោះស្រាយទៀតមានបងមានប្អូនមានប្រពន្ធមានកូនមកធ្វើជាកូនគេ throw ឲ្យពុកម្ដាយលំបាក បើធ្វើជាម៉ែគេធ្វើឲ្យកូនបើធ្វើប្តីគេធ្វើប្រព័ន្ធបាក់ធ្វើប្រព័ន្ធគេធ្វើឲ្យប្តីនឹងលំបាកតែទៀតបើលឹងជាពរដ្ឋលងងធ្វើឲ្យអ្នកដាក់នោមលំបាកពរជាពរដ្ឋលងងហើយធ្វើឲ្យប្រទេសជាតិនឹងវាលៀឡត់ដោយសារតែពុទ្ធដោយសារតែប្រជានរិះឬក៏ថាសង្គមនៅក្នុងសង្គមនឹងមាននួនលងងច្រើនជាងគឺដាល់នៅ សេចក្តីវិនិច្ឆ័យគ្រប់បែបគ្រប់យ៉ាងអ៊ីចឹងបានប្រေါង្ត្រងសម្ដែងនៅខាងក្នុងកលសោតថាអាសេវនាចៈពាលាណឹងគឺមកការមិន០គប់បុគ្គលពីលនេះគឺមិនឲ្យយើងសេពគប់ភាពលងងក្លៅខ្លួនឯងហ្នឹងឯងហ្នឹងហើយអញ្ចឹងគឺមានតែសេចក្តីព្យាយាមទេមានសេចក្តីមិនប្រមាទទេទើបបានដល់បរមសកៈវិរិយេទុកកមិច្ឆេតិសេចក្តីព្យាយាមរមែងរួចចាក់នៅសេចក្តីតក់ អ្នកមិនប្រមាទមានព្យាយាមតែកតដល់នៅបរមសកដូចជាព្រះសមាសម្ពុតព្រះអង្គចូលប្រេនិពានទៅបាននេះក៏ព្រះអង្គអស់នៅកិលេសអសង្ឃកិលេសទាំង lain ផ្សេងផ្សេងដោយសារតែព្រះអង្គនឹងបានមានសេចក្តីព្យាយាមហើយមានសេចក្តីប្រមាទមិនប្រមាទក្នុងកុសលធម៌ទាំង lain ខំបំពេញខំកសាងរហូតដល់ព្រះអង្គបាននៅបាតិសេសនុពានអនុបាតិសេសនុពាននឹង ហើយអនាគតទៅគឺព្រះអង្គនឹងចូលធៀតនិពានគឺរំលត់ខណ្ឌលែងកើតទៀតគឺអស់នៅសេចក្តីទុកប៉ុន្តែវរសិនបើយើងនៅកើតគឺយើងនឹងជួបទុក្ខជាច្រើនដែលយើងមិនអាចរៀបរាប់តបានអញ្ចឹងគឺថានៅក្នុងសាសនាសិទ្ធិស័តលេ34អបមតតហិយាជាយន្តោបបោតិ វិបលាំងសុកខាំងអ្នកមិនប្រមាថមានព្យាយាមតែងដល់នៅសេចក្តីសុខបិទប្រកាសសូមក្រាបថ្វាយបង្គំលានឹងចម្រើនពលី